ប្រភេទមនុស្សប្រុសដែលអ្នកគួរតែដកខ្លួនចេញឲ្យលឿនសម្រាប់បងប្អូននារីទាំងឡាយបើសិនជាបានជួបឬក៏បានស្រឡាញ់ជាមួយនឹងមនុស្សប្រុសដែលគាត់មាននៅចំណុចទាំងអស់នេះយកល្អអ្នកគួរតែដកខ្លួនចេញឲ្យលឿនគឺកាន់តែល្អព្រោះថាប្រភេទមនុស្សប្រុសទាំងនេះគឺជាប្រភេទមនុស្សប្រុសដែលមិនអាចពឹងពាក់អីបានទេហើយបើសិនជាយើងសាប់គត់មួយគាត់អ្វីដែលយើងទទួលបានគឺមានតែក្តីទុក្ខនិងការឈឺចាប់ឬក៏ការខាតពេលវេលាជីវិតរបស់យើងតែប៉ុណ្ណោះប្រភេទទី1គឺមនុស្សប្រុសដែលចូលចិត្តជជែកជាមួយនឹងអ្នកមិនច្បាស់លាស់ព្រោះថាប្រុសប្រភេទបែបនេះគឺគាត់នឹងគ្មានគំនិតចង់រស់នៅជាមួយនឹងអ្នកអស់មួយជីវិតនោះទេប្រភេទទី2គឺមនុស្សប្រុសដែលមិនដែលគ្រប់គ្រងនិងលើកទឹកចិត្តដល់អ្នកចាតែបែរជាចាំតែចាប់កំហុសចាំតែស្ដីបន្ទោសទៅវិញប្រភេទទី3មនុស្សប្រុសដែលតែងតែទុកអ្នកក្រៅសំខាន់ជាងអ្នកមិនថាគ្រួសាររបស់គាត់ឬក៏បណ្ដាមិត្តភ័ក្តិរបស់គាត់ទេគឺតែងតែសំខាន់ជាងអ្នកជានិច្ចដោយមិនដែលខ្វាយខ្វល់មិនដែលចាប់អារម្មណ៍ពីអារម្មណ៍របស់អ្នកប្រភេទទី4គឺមនុស្សប្រុសដែលមានអំនួតចាតាមក៏ប៉ុន្តែមនុស្សប្រុសប្រភេទបែបនេះមើលទៅគាត់គឺលក្ខណៈថាខ្លួនគាត់គឺជាមនុស្សដែលធម្មតាទេចាប៉ុន្តែគាត់តាំងខ្លួនឯងនឹងគឺដូចអស្ចារ្យខ្លាំងណាស់ណាអញ្ចឹងមិនថាធ្វើកិច្ចការអ្វីមួយក៏ដោយឬក៏មានរឿងអ្វីមួយកើតឡើងក៏ដោយគាត់គឺជាអ្នកដែលត្រូវជានិច្ចចាគាត់គឺជាអ្នកដែលត្រូវរហូតហ្មងហើយយើងនេះយើងគឺជាអ្នកដែលខុសរហូតការដែលយើងនៅជាមួយនឹងមនុស្សប្រុសបែបនេះគឺវាធ្វើលក្ខណៈថាហាក់បីដូចជាយើងនឹងគឺជាមនុស្សដែលអន់គ្រប់ពេលវេលាតែម្ដងចាប្រភេទទី5គឺជាមនុស្សប្រុសដែលតែងតែសន្យាតែមិនដែលធ្វើបានចាគ្រាន់តែពាក្យសម្ដីរបស់គាត់គាត់មិននឹងដែលនឹងធ្វើវាបានផងហ្នឹងតើតើឲ្យយើងទៅពឹងពាក់ឬក៏ជឿជាក់អ្វីទៅលើមនុស្សបែបប្រភេទបែបហ្នឹងបានទៀតហើយម្យ៉ាងវិញទៀតវាក៏បញ្ជាក់ថាយើងហ្នឹងគឺវាគ្មានភាពសំខាន់អ្វីគ្រប់គ្រាន់សម្រាប់គាត់ដែលឲ្យគាត់ខ្វល់ទេព្រោះថាបើសិនជាគាត់ខ្វល់គាត់នឹងមិនធ្វើបែបហ្នឹងទេចាហេតុថាយើងហ្នឹងគឺអត់មានភាពសំខាន់សម្រាប់គាត់គាត់មិនខ្វល់គាត់ក៏មិនខ្លាចបាត់បង់រូបយើងផងដែរចាប្រភេទទី6មនុស្សប្រុសដែលមិនឲ្យតម្លៃអ្នកចាតាំងក៏ទៅគឺគាត់មិនមែនមិនចេះមិនឲ្យតម្លៃទេហើយគាត់ក៏មិនមែនមិនដឹងដែរប៉ុន្តែនៅក្នុងចិត្តរបស់គាត់គឺគាត់មិនដែលនឹងគិតថាចង់ឲ្យតម្លៃរូបអ្នកចាអ្នកត្រូវចាំថាមនុស្សប្រុសតែម្នាក់ទេគាត់ធ្វើទង្វើទៅកាន់មនុស្សស្រី2នាក់ផ្សេងគ្នាសម្រាប់មនុស្សស្រីដែលគាត់មិនស្រឡាញ់ចាគឺគាត់មិនខ្វល់គាត់មិនដែលគិតថ្នាក់ថ្នមមើលថែឬក៏គាត់មិនដែលគិតនៅក្នុងខែចង់ឲ្យតម្លៃទេប៉ុន្តែសម្រាប់មនុស្សស្រីដែលគាត់ស្រឡាញ់វិញណាចាគាត់នឹងមើលថែគាត់នឹងថ្នាក់ថ្នមគាត់នឹងទុកគេដូចជាព្រះនាងម្ចាស់របស់គាត់អញ្ចឹងចាគាត់មើលថែគាត់ផ្ដល់ក្តីស្រឡាញ់គាត់យកចិត្តទុកដាក់គាត់ថ្នាក់ថ្នមគាត់ឲ្យតម្លៃខ្លាំងមែនទែនចាអញ្ចឹងបើសិនជាបានជួបមនុស្សប្រុសដែលគេមិនឲ្យតម្លៃអ្នកគួរតែដកខ្លួនចេញទៅចាយើងនៅជាមួយនឹងមនុស្សប្រុសដែលគេមិនស្គាល់ពីតម្លៃរបស់យើងគឺគ្មានក្តីសុខទេចាហើយយើងនឹងទទួលបានតែការឈឺចាប់ចាប្រភេទទី2ចាគឺមនុស្សប្រុសដែលគ្មានភាពស្មោះត្រង់និងក្បត់ចិត្តចាបើសិនជាយើងបានជួបជាមួយនឹងដៃគូរបស់យើងដែលគាត់គ្មានភាពស្មោះត្រង់ចាមានតែគាត់គ្មានភាពស្មោះត្រង់គាត់ក្បត់ចិត្តណាបើសិនជាដឹងថាគាត់បានជួបជាមួយនឹងមនុស្សប្រុសដែលគាត់មានសន្តានមួយនេះហើយបើអាចគួរតែដកខ្លួនចាញ់ឲ្យលឿនបើសិនជាយើងមិនចង់ឲ្យខ្លួនឯងក្រំគ្រាកាន់តែខ្លាំងឬក៏ជួបការឈឺចាប់កាន់តែខ្លាំងតទៅទៀតទៅថ្ងៃខាងមុខចាព្រោះថាមនុស្សប្រុសដែលគាត់មានសន្តានមួយនេះហើយគឺភាកច្រើនតែម្ដងគឺអត់ងាយកែប្រែបានទេដូច្នេះបើសិនជាយើងបានដឹងថាគាត់មានសន្តានមួយនឹងហើយគួរតែដកខ្លួនចេញឲ្យលឿនគឺកាន់តែល្អចាប្រភេទទី8គឺមនុស្សប្រុសដែលមិនអាចផ្ដល់ភាពកក់ក្ដៅឬក៏អារម្មណ៍សុវត្ថិភាពដល់យើងបានលក្ខណៈថាយើងមានគាត់ហើយតែលក្ខណៈថាដូចអត់មានមានគាត់ដូចអត់មានមានគាត់ហើយយើងនៅតែមានអារម្មណ៍ថាឯកាពេលខ្លះឯកាជាងយើងនៅម្នាក់ឯងទៅទៀតចាមានគាត់ហើយយើងនៅតែមានអារម្មណ៍ថាក្រៀមក្រំសេតជីវិតរបស់យើងកាន់តែយ៉ាប់ជាងមុនមានអារម្មណ៍ថាមានរឿងអីរ៉ាវអីកើតឡើងក៏គាត់តែងតែទុកឲ្យយើងប្រឈមជាមួយនឹងបញ្ហាតែម្នាក់ឯងយើងជួបតែបញ្ហាឬក៏យើងមានអារម្មណ៍ឯកាយើងយ៉ាប់និយាយថាមានគាត់ហើយវាធ្វើឲ្យយើងមានអារម្មណ៍ថាយ៉ាប់ជាងពេលយើងនៅម្នាក់ឯងសេតជាងយើងនៅម្នាក់ឯងចាកើតទឹកជាងពេលដែលយើងនៅម្នាក់ឯងទៅទៀតណាអញ្ចឹងបើសិនជាយើងជួបមនុស្សប្រុសដែលគាត់ផ្ដល់អារម្មណ៍បែបហ្នឹងមកកាន់យើងហើយយកល្អបើមានហើយដូចអត់មានបែបហ្នឹងណាអត់មានវិញទៅវាល្អជាងចា។